អ្វីដែលយើងរំពឹងរងចាំក៏មានលទ្ធផលហើយខ្ញុំបានឃើញសម្ដេចគាត់ផុសដូចគ្នាតទៅនឹងការចូលរួមជា Board of Peace នៃសហរដ្ឋអាមេរិកនឹងហើយសម្រាប់ខ្ញុំជាប្រជាជនខ្មែរខ្ញុំគិតថាយើងគួរតែចូលរួមគេដែរខ្ញុំពិតជារីករាយពេលដែលខ្ញុំឃើញលទ្ធផលអញ្ចឹងតទៅនឹងព័ត៌មានផ្សេងផ្សេងក៏អាចទៅមើល page សម្ដេចដែលគាត់និយាយរៀបរាប់តទៅនឹងនៅពេលដែលយើងចូលនឹងតែជាក់ស្ដែងអ្វីដែលខ្ញុំបានអានគឺយើងចូលជាលក្ខណៈ3ឆ្នាំដោយយើងអត់មានចំណាយអីទេអញ្ចឹងអានឹងក៏យើងអត់ខកខាតអីទាំងអស់យើងគួរតែចូលហើយដំបូងការពើមានដំបូងដំបូងគឺអត់មានខ្មែរអត់មាន invite ខ្មែរទេអញ្ចឹងទៅក៏ពួកសៀមគេអូគេបានដៃណាដល់ពេលចេញព័ត៌មានមកក្រោយពឹបខ្មែរក៏ត្រូវបាន invite ដូចគ្នាដែរឥឡូវព័ត៌មានបន្ទាប់គឺអឺខាងម្ដាយគាត់ផុសថ្ងៃមុនតែខ្ញុំតបានធ្វើវីដេអូទេហើយថ្ងៃនេះឃើញខាង embassy របស់សហរដ្ឋអាមេរិកក៏គាត់ផុសដែរទាក់ទងការ confirm នឹងហើយសម្រាប់ប្រជាជនទាំងអស់ខ្ញុំអត់ដឹងដែរតែសម្រាប់ខ្ញុំគឺថាការចូលរួមគឺជារឿងល្អមួយសម្រាប់ប្រទេសយើង។